សូមអរណាស់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹងសូមអរគុណអញមិនថាអីទេតែពួកហើយវាជេរអញពេកណាខ្ញុំណកណេះអស់ចាមហ្នឹងនាងស្មាតោសអីហ្នឹងហើយសុទ្ធគាត់ណត់គាត់នៅស្រុកខ្មែរគាត់ធ្លាប់ធ្វើសភាំងដែរអញ្ចឹងបានគាត់ដឹងថានៅស្រុកខ្មែរគេត្រូវតែធ្វើសភាំងដើម្បីបានបាយស៊ីមកទៅអូយហើយមិនទៅខ្វល់លាក់ក្មួយអើយរួយម៉ែវាចាអាលលេងហ៊ានជិះអញផងអីរួយម៉ែវាមីននេះថាដូចអីថាអញធ្វើជ្រើមួយម៉ាត់ណាមួយម៉ាត់ណាមួយម៉ាត់ណានេះអាមរិចម៉ាត់ណាអាមរិចអាមរិចអញឆ្ងល់ដែរនេះអីក៏វាអស់ចាមកលេអញជួយទៅណាមីចាមកចៃមីចាអញយ៉ាលបងបាញ់ចំចំណុចល្អណាស់អាមីអាចថ្ងៃមីអាចណាជួយម៉ែថ្ងៃអាចថ្ងៃណាអញឃើញថ្ងៃណាមរិចណាមីចាអញយ៉ាជួយអាយតើយាយស្អីនេះគ្នាហ្នឹងហ្នឹងឯងអូតំចែតំទៅដូចតែគ្នាហ្នឹងអីបានដើរតាមលើពីម៉ែម៉ែថ្ងៃម៉ែថ្ងៃហ្នឹងយាយជួយអាចជួយនោមម៉ែមីចាក៏ចុះមីចាយ៉ាអូលុយណាស់លបងអើយឲ្យតែក្ដួយយាយឯងក្អូបទៅមួយប៉ែក្ដួយក្អូបមកយកបែកក្ដួយទាំងអប់គេហែងស្អុយណាហ៎មកទៅហែងស្អុយអូឯងមកក្ដួយយកបែកឲ្យស្អុយមកជេរគេមកក្ដួយស្អុយអើអញចុញរាយអញតាចាស់នឹងជេរតាមជន់កែងខ្លួនឯងចាប់មើលអ្នកអោនេះស្ដាប់មើលស្ដាប់កូននិយាយមើលជន់កែងខ្លួនឯងរហូតជេរគេសាំមកក្ដួយស្អុយមកក្ដួយស្អុយឥឡូវទួស្គាល់ថាតពោខ្លួនឯងស្អុយដែរហ្នឹងហើយហើយបើដឹងថាតពោខ្លួនឯងស្អុយមកជេរគេស្អុយដែរអុយមរាយមានអាចក្ដួយសូមអស់យោបល់សូមជម្រាបលា